ូនហេហើយយកស្អីមកលាងតុងសាប៊ូគេមិនលាងអាហ្នឹងទេគេយកអំបិលចឹងមកលាងងួតផ្ទះខ្ញុំអត់ថាអាណាលាងស្អាតខ្ញុំលាងតែអាហ្នឹងទេលាងហត់ហ្នឹងលាងតែសាប៊ូដែរថ្មីខ្លាំងពលគណៈកម្មការងាប់ហ្នឹងអញ្ចឹងមិនមកលាងបើគេលាងបើហានគុំទីមកយកច្រត់ខាត់ពេងមកច្រត់នេះចេះបរីមើលតន់កុំឲ្យឯងទៅភ្លក់ចប់ហ្មងអូដល់កហើយចឹងចឹងហ្នឹងពេលដែលខ្ញុំយកអន្ទងទៅលាងនៅសាប៊ូហើយគណៈកម្មការគាត់ឃើញហ្នឹងគឺខ្ញុំសប្រាយដែរខ្ញុំព្រោះថារាល់ដងខ្ញុំធ្វើអីក៏ដោយខ្ញុំចូលចិត្តស្អាតដល់ពេលចឹងទៅខ្ញុំធ្វើអីខ្ញុំចូលចិត្តលាងតែមួយសាប៊ូអីផ្លែឈើអីខ្ញុំចូលចិត្តលាងមួយសាប៊ូដែរអ្វីដែលចាប់អារម្មណ៍ខ្លាំងបំផុតហ្នឹងគឺមិញនេះដែលវិញ្ញាសាចុងក្រោយហ្នឹងគេត្រូវលាងតុងមិនចឹងហើយតុងក៏យកសាប៊ូលាងចានទៅលាងមិញក៏ខ្ញុំឃើញតរណាស់ណាកុំឲ្យយកសាប៊ូលាងចានឹងលាងតែលាងតុងមួយសាប៊ូតែមួយហ្នឹងតែជប់ខានតែបងយើងតុងសាលាងសាប៊ូលាងចានអីចឹង